បាទបងប្អូនស្ដាប់តលេងមើលបងប្អូនអើអត់បងអស់ហើយបងប្អូនបាទរោងធ្វើអត់ទាន់ហើយទេឥឡូវបងបងចាក់បងហើយបងប្អូនបងអត់ឈ្មោលណាបងអត់ឈ្មោលអត់មានបាជន់បាទុកផ្សេងតែថាមន់ទុកប្រកាសអូបងនេះបងប្អូនបងប្អូនចាំមើលដែលមន់ដែលវាចាប់ផ្ដើមដោយឈ្មោះមែនតើតើវាអាការៈវាយ៉ាងណាបងប្អូនតាមដានទាំងអស់គ្នាឥឡូវមើលមួយនេះជប់បងប្អូនខ្ញុំជាប់គ្នាសិនបងពីរបងពីរអរនេះបងបងរួចបងមួយពីរបងអត់ឈ្មោះណាបាទឈ្មោះមានប៉ុន្តែខ្ញុំអត់ឲ្យជន់ទេដោយសារតែកសិដ្ឋាននៅខាងតុកអាងធ្វើអត់ទាន់ហើយបងប្អូនមួយណាដែលរកឈ្មោះខ្លាំងតែមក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 តែវារកឈ្មោះខ្លាំងឃើញយ៉ាងណាទេវាក្រាបបងប្អូនក្រាបអូអស់ទឹកអលីបងណាអស់ទឹកបាទដល់មកពីភូមិពីបងមិញអត់លន់ហើយបងប្អូនណាអត់លន់ហើយមេពូជលំដាប់ VIP បាទឈុតនេះគឺអត់លក់ទេបងប្អូនណាបាទក្នុងវីដេអូអត់លក់ទេព្រោះខ្ញុំទុកអាដាក់នៅកាត់ឋាននៅតុកអាងបាទសាខាទី2នៅតុកអាងបានពងពីរហើយបាទជិះទៅពងបាន4 10គ្រាប់ហើយបងប្អូនណាបាទខ្ញុំរើសរាល់ថ្ងៃបងប្អូនកុំភ័យតែអស់ពងវាវាមិនអីទេណាណាណានេះនេះនេះបកែបកែអោនរកឈ្មោលនេះរកឈ្មោះក្រាបដល់ឃើញដល់ចូលក្រាបនេះបកែក្រាបបងប្អូនចាំមន់តតែអញ្ចឹងណាតតឡាញ់មន់ឃើញមន់អត់បានទេម្ចាស់ហ្នឹងឃើញតឡាញ់មន់តឡាញ់ចូលចិត្តណាបាទចូលចិត្តមន់តាមមើលការខុសត្រូវមើលខែមើលទឹកមើលហៅថាអនាម័យណាមិនទៅធ្វើអនាម័យទេបងណាធ្វើអនាម័យឡាខ្មៅហើយអញ្ចឹងកាត់ស្ថានយកអត់ទាន់រួចទេបងប្អូនណាបាននៅកាត់បន្ទប់ទៀតបាទកាត់បន្ទប់ហើយបានយកទៅឲ្យមន់នេះខ្ញុំធ្វើបាតាំងរំលឹកទាំងអស់តនរោគខ្លះឲ្យរំលឹកអស់ហើយណារត់តិចទឹកទឹកនេះកែអាកែអាភាពល្អខ្លាំងមែនតើបងប្អូនណាបាទអរគុណមកមកបេទឹកអីមកចំណាត់ទឹកអីស្រែកទឹកអស់បងប្អូនស្រែកទឹកមកដែរដាក់ទឹកថ្នាំបន្ទប់ទឹកដាក់ថ្នាំបន្ទប់ទឹកទៅគឺវាផឹកទៅវាមានកលាំងបងណាបាទថ្ងៃត្រង់យើងយើងបាច់ចំប្រើថ្នាំសាសទេបងប្អូនបាទថ្ងៃក្រោយឲ្យមកបាសិនអូបានេះខ្ញុំមិនបានមកធុងហើយអស់ទឹកលីងបងប្អូននេះបាបានេះកំពុងតែប្រងព្រាតណាបានេះត្រូវចេញនៅថ្ងៃទី16នោះ10ក្បាលមកទៅស្អាង12ក្បាល20ក្បាលជាងឥឡូវបងប្អូនកំងណា10ក្បាលទៀតហើយបងប្អូនណាបាទច្រើនមែនតើបាទស៊ូស៊ូឡើងបងប្អូនស៊ូស៊ូខំប្រឹងណាខំប្រឹងបងប្អូនដែលស្គាល់5 4ហើយបងប្អូនដែលបានរៀន5 4ខំប្រឹងណាបាទធ្វើឲ្យលើសពី5 4 10ដងណាបាទមិនមែនធ្វើប្រហែលខ្ញុំប៉ុណ្ណឹងទេថាជោគជ័យទេបាទធ្វើលើស10 100ដងមកបាទខ្ញុំចូលចិត្តណាខ្ញុំចូលចិត្តបាទចូលចិត្តតែធ្វើណាចូលចិត្តតែធ្វើហើយចូលចិត្តឲ្យបងប្អូនថាតែចេះសាងបាទទៅលើគេឈ្មោះបាទទំនួលខុសត្រូវទំនុកចិត្តបងប្អូនមើលកាត់គិតគួយគួយខាងលើនេះគាត់តែគួយបងប្អូនណាចាំប៉ុណ្ណឹងចុះបងណាមិញហ្នឹងលក់លក់មកត្រង់ហើយបងណាអស់លីងបាទគួយ50តំពៅ50កុំមន់អាយុ7ថ្ងៃបាទអស់ហើយមកត្រង់ខាងនេះបងប្អូនកំមកពុកមិញនេះអាគឺខោទៅគាត់លើកណាបាទគាត់យកទៅទៅបែបនេះតាមតក្បាលចាំបងប្អូនដែលកំមកនោះមេត្តារងចាំផងបងប្អូនអធិស្ឋានផងបាទដោយសារយើងរៀបអត់គ្រប់ទេហើយខាងនេះចេញបាទនេះចេញចេញពុកមិញមកត្រង់ហើយនេះស្គួយនេះគឺមានម្ចាស់ហើយបាទស្គួយនេះមានម្ចាស់បងប្អូនមើលអឺមានម្ចាស់ហើយបងប្អូនបាទគាត់គាត់មិនកក់ទេគាត់វេបាទគាត់វេប្រាក់70ម៉ឺនតែម្ដង70ម៉ឺនរៀលតែម្ដងគាត់នៅចិត្តកថាមិននៅចិត្តបងគាត់នៅខាងផ្លូវអដងប៉ុន្តែគាត់គាត់វេផ្ដាច់ហ្មងណា ខ្ញុំថាបងប្រុសកក់តែ100000បានហើយ100ក្បាល700,000តែប្រុស170,000អូវ៉ាវមិនងាយទេបងប្អូនណាបាទការលក់របស់ខ្ញុំដោយសារអតិថិជនគាត់ស្គាល់គឺគាត់វេបផ្ដាច់ពេញតម្លៃពេញតម្លៃតែម្ដង ចង់ចង់វីដេអូខ្ញុំចង់បង្ហាញបងប្អូនថាសម្រាប់ពុកម៉ែបងប្អូនកូនក្មួយឬក៏កសិករណាដែលចង់ចូលរៀននៅប្រាំង4ខ្ញុំបង្រៀនមកចេះហើយខ្ញុំជួយធ្វើទីផ្សារដោយស្វ័យប្រវត្តិទៀតបាទបងប្អូនផលិតបានលក់មិនដាច់លក់បានខ្ញុំជួយទិញប្រម៉ូទទិញវិញទាំងអស់ឲ្យអស់ពីពីពីកសិដ្ឋានតែម្ដងបាទប្រយ័ត្នខ្ញុំទិញមេបាពូជអស់ពីកសិដ្ឋានទៀតបងប្អូនគឺខ្ញុំបន្ទោសបងប្អូនវិញហើយថាកុំលក់មេបាពូជ បាទលុះត្រាតែមេបាពូជនោះវាច្រើនលើសពីត្រង់យើងលក់ចោះបើសិនជាមិនតន់ដល់គោលដៅកុំលក់មេបាពូជខ្ញុំលក់មកខ្ញុំយកចំណេញចង់បានចំណេញហើយប៉ុន្តែខ្ញុំមិនចង់ចំណេញសម្រាប់បងប្អូនដែលលក់អស់ពីកថានទេទុកប្រើប្រាស់ខ្លួនឯងខ្ញុំចង់បានតែកូនទូចទូចទេបងប្អូនណាចង់បានតែកូនអាយុទៅកើតណាខ្ញុំយកមកធ្វើកតាំងហើយខ្ញុំលក់ទៅកតកបាទអរគុណច្រើនបាទវីដេអូចែកម្លែកប៉ុណ្ណេះទេបាទអរគុណច្រើន។